ថ្ងៃនេះចេញដំណើរហាត់ប្រាណទៀតហ្នឹងនេះដើរមើលភូមិជប៉ុនបន្តិចណានេះអានមកប្រៃធ្លាក់មកវិញទៀតដល់កំសាន្តមកខោយវិញទៀតណាថតទុកអនុសាវរីយ៍ពីកំសាន្តនេះដោផ្លូវម្ដងហ្នឹងឯងដោម្ដងហ្នឹងណាឯផ្លូវនេះដូចផ្លូវមិនមែនចេញក្រៅទេឯងគូនឯងដូចគ្នាចានស្មាមិនឯងដោផ្លូវមានពកន្លែងនេះកន្លែងគេទុកចោលឬកន្លែងនេះទុកចោលឡើងព័រតោងពេញទុកចោលទាំងបងប្អូនណាគ្រូបងទៅណាអីគេគ្រូអឺនោះអីសុកៃរបុកកន្លែងនោះគ្រូបានប្រណាទុកចោលអត់មានអាជីវកម្មចំណូលចូលអញ្ចឹងគ្រាន់បងប្អូនតិចជាងអាអេដូចតែគ្នាបងស្មាគ្នាតែមានរៀនទៅដល់កំណត់យូរទៅរត់វាយូររត់យូរពេករត់ចាប់អស់យូរបានបើបងខ្លាចជានេះចោលបើបងហ៊ុនអស់មកតាមសង្គមសមាគមចង់និយាយទៅតែតោកន្លែងហ្នឹងមានរបរអត់ហើយមិនមានរបរអត់ហើយបងតាបងតាបងណាអាហ៊ុននេះថាដីហ្នឹងផ្សេងអាហ៊ុនរបររស់ទីផ្សេងទៀតហ្នឹងហ៊ុនលើប្រាក់ចំណេញរស់ទីខ្លួនកន្លែងសម្រាប់ទៅមកមកហ្នឹងឯងតាមឲ្យយើងជូនអត់ទៅដល់ហ្នឹងផ្លូវនោះចាំយើងទៅបងម្នាក់យើងនិយាយទៅផ្លូវនោះពិបាកដែរនេះមិនថាតាមទៅទីនោះថាដល់ជើងអាផ្លែទៅដល់តែនោះដែរអាតែអីទីរុករាយ
បែបផ្ញើវ៉ាន់នៅកន្លែងហ្នឹងយោយ៉ាងទីអាមេរិកមកលក់ហ្នឹងនេះជនបាត់ជនបាត់យើងនៅនោះយើងហៅថាស្រុកស្រែនេះមានផ្លូវមិនស្មានរថយន្តបើកឆ្លងកាត់ទេដោយសារស្រុកស្រែហើយនេះកសិដ្ឋានសេះអកូនទៅពេលរហូតមកតែទៅម្ដងចង់ណាស់ណាមួយទីកាព្រៃតែនោះស្វាដែរចាប់ទៅចេះទៅនឹងវិញទៅត្រង់ម៉ាត់ម៉ាត់ទៅមកវិញអឺថតមួយតែមើលវិញតែដាក់ដងវាយស្អីនោះអត់មានអីស្អីក៏មានរងថ្ងៃមុនយើងមិនមែនទៅវិញហ្នឹងថ្ងៃមុនអីប៉ាមលីស្អីលោចុងយ៉ៃ
ួយខ្មាស់ទៀតអើនិយាយទៅអត់តែតែតែមកទូណាមិញណាមិញអើចង់និយាយទៅខ្មាស់ហ្នឹងតែណាថាកម្រងស្អិនហ្នឹងគឺណាមិនដូចមុនគឺណាត្រូវដើរឲ្យមាត់មកដើរប្រឡងពលិតឲ្យចូលអត់ទេទៀតអត់ចូលត្រកទៅមិនអត់ចូលមិនមកទៅចូលត្រអាត្រឡងមិនអត់ទេអត់ទេមកចូលទៅចង់ទៅកណាមអ្នកឯងគឺណាដើរចង់រងាយហ្នឹងដើរដល់តាមដែរដើរទៅទីដើរតែតាខ្មាស់ទៅតាងារផ្សេងទៅតាខ្មាស់ទៅស្អែកនេះខ្មាស់ជាងអាចូលតាមឯងខ្មាស់ដល់លេខស្អែកទៅខ្មាស់ជាងទៅលេខតាស្អែកកន្លែងនេះទៅពួកបាយត្រាងនេះតាមពីនេះគឺថាអង្គការជំនួយតែប្រឡប់ដែរមានអង្គការអន្តរជាតិណាពេលផងប្រកបទៅនឹងមកទៅមកទៅនឹងមកទៅ
្វេងគុនណាឆ្វេងមកនឹងទៀតថ្ងៃតែដល់លេងយើងមានចាំស្មាមួយដល់ស្មាដល់លេងអានឹងមើលមិញមើលមិញនិយាយនៅក្នុងភូមិគេ3នាក់កាន់តែមីក្រូតូចដែរនឹងនិយាយតែតូចតែនេះពាក់មួកមកមកចប់គាត់គាត់ពាក់មួកយើងហូតមិនធម្មតាពាក់ដួនហ្នឹងមកនេះមួកប្រពៃណីគេហ្នឹងតាមពេកអូងៃងើបវិញគាត់សានអូនឡើងអូនឡើងណាប្អូនលេងណាកណាថតតែគេហោមកឡើងគេបើទៅហោឡាយហោទឹកអត់ល្អមែនតែវាអត់ជាខ្លាំងខ្លាំងណាស់ឡូឡូទៅគេគេគេអត់ខ្លាំងខ្លាំងគេពុតខ្លួនធម្មតាអានេះអាឡូនេះឡូទឹកស្ងួតធម្មតាទេអ
អង្គមានអង្គនេះលោកដើរលោកអត់សើអីលោកសើលូជប៉ុនវិញគេដើរទៅទុះទៅសើទៅលូនៅនេះផ្ទះគេមួយណាក៏មានកន្លែងចំចតឡានដែរបានគូរីមកហើយឡានដីអឺលោកនិយាយទៅអត់ទេ
ានស្មូសម្រាប់នៅចុះមកព្រមនេះបាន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